ហាងគុយទាវឆ្ងាញ់អត់ឆ្ងាញ់ឲ្យធាក់ ជុំសាយ សាក់ទៅគេដាក់ប៉ុណ្ណឹងហើយតែឆ្ងាញ់ហើយ ធ្វើបាបខ្លួនហើយនេះមកមកមកគុយទាវឆ្ងាញ់មួយចានមក ចាយកតែមួយចានទេណា ម្នាក់មួយចាន ម្នាក់មួយចាន ចា OK ចាំតិចពូ ម្នាក់ស៊ីពីរចានចុះអត់ហើយ ចា បាកាសម្នាក់មកកំប៉ុងផង បាកាសម្បូរដោយតូរីន Royal Jelly Jensen និងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យក្លាយជាមនុស្សជោគជ័យជាមួយបាកា អេបើអញឆ្ងល់ដល់ហើយលក់អត់មានអ្នកមកស៊ីសោះត្មងបើថាអញអត់បានសម្ដីអត់រាក់ទាក់ទេអញថាទេមកភូមិនិយាយច្រើនជាងគេអញនឹងត្មង អញខំតែជូតទឹកជូតឡើងចង់ឆ្លោះដៃហើយមានអាណាមើលទៅហួមកហួហ្មងហ៎ មើល អត់មានតែបើថាមិនចូលក៏អត់ចោះសួរតែមួយម៉ាត់ទៅថាលក់ស្អីក៏បានដែរចូលតែមិនដឹងហាងកាទៀវមិនថាទេកូនឯងក៏អញ្ចឹងដែរមិនចេះបោះដៃបោះចេះអត់ទេគេអត់ មកពីពុកឯងហ្នឹងណាល្មមដូរហាងថ្មីទៅហាងចាស់ចឹងមិនគ្មានពីណាចូលញ៉ាំហ្នឹងណា អាហាងប្រប៉ុណ្ណាវាមិនសំខាន់ទេអាគេភូមិគេផ្សេងហាងប្រប៉ុណ្តែយើងដែរគឺណែនណែន ហាងទូជាងយើងផងតែអ្នកភូមិអ្នកស្រុកនេះមានអាណាគេជួយស៊ីហាងយើងក៏ទៅស៊ីហូបហាងស្រុកគេនោះ ភូមិនឹងវាអញ្ចឹងគេថាអាអ្នកភូមិហ្នឹងមិនដែរចេះទិញអាគ្នាឯងទេ មែនទេគេជួយកាន់មិនមកពីអ្នកភូមិមកពីកូនឯងមួយមុខកញោកញោចេះអញបើថាដាក់ហាងមិនមានអី promotion ពិសេសអីមិនថាទេអញដាក់ថាហាងគុយទាវឆ្ងាញ់ប៉ុណ្ណឹងហើយនៅតែមិនជឿជាក់ទៀត ឥឡូវអាម៉េចបើនៅតែអញ្ចឹងតិចទៀតបិទហាងមុននេះ អើណែឯងណែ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  ថៃ អញនឹកឃើញហើយ ហឹម អញមានល្បិចមួយអាហ្នឹងគេហៅថា business ចឹងណា business ចោះយើងចេះឆ្នៃចេះប្រឌិតចេះកែប្រែ អត់ទេស្ទើបន្តិច ទៅទៀត ស្ទើបន្តិច ទៅមកទៀត អឺហាងគុយទាវឆ្ងាញ់អត់ឆ្ងាញ់ឲ្យធាក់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 ចឹងបានមានអាហ្នឹងគេហៅថាច្បាស់ត្មង មិនគាត់ថាធ្វើអញ្ចឹងទៅរួចដែរ ហេរឿងអីទៅមិនរួច ថៃមិន គួរ រួច ថ្នាក់ណា យូសាអីគេតចងសាមើលបានដឹង តោះ ប្លែកប្លែក កូនឯងនៅចាំមើលភ្ញៀវឲ្យទៅពួនចាំមើលពីអ្នកបាយ ហ្នឹង អូយពុកម៉ែដូចប្លែកប្លែកដល់ហើយ ត្រូវអត់នេះ បាយរៀនដើរខ្លះទៅបងឲ្យស្រកគីឡូបាយគីឡូនោះច្រើនណាស់ណា ចា យ៉ា តំណង ចំហាងគុយទាវឆ្ងាញ់អត់ឆ្ងាញ់ឲ្យធាក់ ជុំសាយ សាក់ទៅគេដាក់ប៉ុណ្ណឹងហើយតែឆ្ងាញ់ហើយ ធ្វើបាបខ្លួនហើយនេះមកមកមកគុយទាវឆ្ងាញ់មួយចានមក ចាយកតែមួយចានទេណា ម្នាក់មួយចាន ម្នាក់មួយចាន ចា OK ចាំតិចពូ ម្នាក់ស៊ីពីរចានចុះអត់ហើយ ចា បាកាសម្នាក់មកកំប៉ុងផង ចាចាំតិច លឿនណាស់គុយទាវនេះលឿនមែនបើហៅព្រាមមកព្រាម លឿនផង គុយទាវឆ្ងាញ់ យ៉ាសិតក្រង បាកាសពូ អរគុណអូនអរគុណអរគុណអរគុណភ្លក់ភ្លក់ អេ កាទៀវមុននឹងហូបបើចង់ដឹងរសជាតិថាកាទៀវគេឆ្ងាញ់មិនឆ្ងាញ់កុំតន់ថែមគ្រឿងបត់ទឹកស៊ុបសិនមិនដឹងថារបស់គេឆ្ងាញ់មិនឆ្ងាញ់ អឺ បើអ្នកខ្លះធ្វើខុសហ៎បងអ្នកខ្លះមកប៉ុកអត់តន់ហត់ទឹកស៊ុបទេណាថែមគ្រឿងហើយបើថែមជ្រុលថាកាទៀវគេអត់ឆ្ងាញ់ អឺថាគេឆ្ងាញ់ អញ្ចឹងយើងនេះហើយអរគុណអូនអរគុណ ចា ឆ្ងាញ់ទេ មានឆ្ងាញ់ណាអត់ឆ្ងាញ់ហ្នឹងថ្ងៃហត់ទៅមិនដែរ សាបភ្លាមដូចទឹកប្រេកចឹងអូន ចាពូ ចាស់ហាងណាស់ណា នោះគាត់អង្គុយក្រោយហ៎ពូហៅគាត់ធ្វើអី អត់អីអរគុណ អត់អីតោះ ណាំចាស់ហាងហ៎បង នោះបង បងម្ចាស់ហាងទៅណា នោះបង មួយ ពូហៅអីគេដែរពូ ទាវ ចាអរគុណពូ ណែណែឈប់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 ឯកាទៀវនៅហ្នឹងអត់ឆ្ងាញ់គេឲ្យធាក់មែនទេ ចាគេឲ្យធាក់មែនតើអានេះទំនួលខុសត្រូវបងម្ចាស់ហាងនិង promotion របស់ហាងយើង OK អញ្ចឹងដាក់មកអញ្ចឹងហើយបាកាសមួយផងអូលឿនណាស់ ទាវឆ្ងាញ់ពូ ចាស់ហាងនៅឯ នៅក្រោយពូ ទៅហៅតិចមក ម៉ែប៉ុកភ្ញៀវហ៎ ប្រាប់ភ្ញៀវថាអញអត់នៅទេ មកតិចមក សូមសរសើរនៅឆន្ទៈនិងមនសិការរបស់ម្ចាស់ហាង អរគុណពូ អរគុណ ទៅក្នុងក្រោយទៅនៅនេះខ្មាស់គេ នេះហើយទៅមកអស់កន្លះឆ្នាំទៅណាឯង ទ្រាំឯងអ្វីក៏ពួកខ្ញុំធ្វើបានដែរដើម្បីអតិថិជន បាកាសម្បូរដោយតូរីន រ៉ូយ៉ាល់ Jelly យិនសិននិងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យបាកាភេសជ្ជៈបើកម្លាំងជំនួយរាងកាយនិងខួរក្បាលបាកាបន្សាបជាតិស្រវឹងនិងជួយបំបត្តិអាការៈឈឺក្បាលបាកាជំនួយស្មារតីក្នុងការបើកបរបាកា Sugar Free ក៏អាចបើកម្លាំងបានក្លាយជាមនុស្សជោគជ័យជាមួយបាកា។